របៀបហាត់ប្រាណសាមញ្ញៗដែលជួយការគេងបានលក់ស្រួលសហការផលិតដោយ My Cat Film ផ្ដល់ជូនសេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទនាំមកជូនដោយជីឡូបាជំនួយខួរក្បាលបង្កើនការចងចាំ Bigger We Care Nasi ជួយពង្រឹងប្រព័ន្ធការពាររាងកាយឲ្យកាន់តែរឹងមាំកាន់តែមានសុខភាពល្អ Bigger We Care តែរោគជាតិអសតអជិកាកាត់បន្ថយនៅរោគសញ្ញាគ្រុនផ្ដាសាយក្អកឈឺកនិងកណ្ដាស់ជាដើម Bigger We Care លំហាត់ប្រាណមិនត្រឹមតែជួយទៅដល់សុខភាពប៉ុណ្ណោះទេថែមទាំងជួយទៅដល់ការគេងឱ្យបានលក់ស្រួលបានលឿនបង្កើនគុណភាពនៃដំណេកនិងជួយឱ្យអារម្មណ៍ស្រស់ស្រាយបានផងដែរប៉ុន្តែហេតុអ្វីបានជាលំហាត់ប្រាណមានឥទ្ធិពលទៅលើការគេងពីព្រោះតែលំហាត់ប្រាណអាចជួយឱ្យមានអារម្មណ៍ធូរស្បើយបំបាត់ភាពតានតឹងនិងជួយឱ្យសុខភាពកាន់តែប្រសើរដូចនេះយើងសូមណែនាំអំពីរបៀបហាត់ប្រាណសាមញ្ញៗដែលជួយឱ្យការគេងបានលក់ស្រួលមានដូចជាទី1ការធ្វើចលនាកការធ្វើចលនាកគឺអាចជួយបំបត្តិភាពតានតឹងនៅក្នុងខួរក្បាលកនិងស្មាររបស់អ្នកសូមព្យាយាមលើចលនាកដោយរក្សាអរិយាបថនិងមើលទៅលើស្ថានភាពរាងកាយនិងសុខភាពឲ្យបានត្រឹមត្រូវមុនពេលធ្វើលំហាត់ប្រាណនេះទី2ការលុតជង្គង់ការលុតជង្គង់គឺអាចជួយបន្ធូរសាច់ដុំដែលនៅខាងក្រោយនិងស្មារបស់អ្នកហើយអាចជួយកាត់បន្ថយការឈឺចាប់បានផងដែរទី3 chair pose chair pose គឺស្រដៀងទៅនឹងការលុតជង្គង់ដែរប៉ុន្តែវាមានលក្ខណៈធូរស្រាលជាងនៅពេលហាត់វាល្អសម្រាប់ការដកដង្ហើមការសម្រាករាងកាយរបស់អ្នកនឹងជួយកាត់បន្ថយភាពតានតឹងម្យ៉ាងវិញទៀតវាក៏អាចជួយបំបាត់ការឈឺចាប់នៅនឹងខ្នងស្មានិងករបស់អ្នកបានផងដែរទី4ការអង្គុយពត់ទៅមុខការអង្គុយពត់ទៅមុខគឺអាចជួយបន្ធូរឆ្អឹងខ្នងស្មានិងសរសៃពោះបន្ថែមពីនេះវាក៏ជួយផ្នែកខាងក្រោមនៃខ្នងរបស់អ្នកបានផងដែរទី5ការដាក់ជើងឡើងទៅលើការធ្វើរបៀបនេះគឺអាចជួយបន្ធូរភាពតានតឹងធ្វើឲ្យអារម្មណ៍ធូរស្រាលនៅខាងក្រោយស្មានិងករបស់អ្នកខណៈពេលដែលលើកឡើងទៅលើទី6ការដាក់ជើងផ្គុំបញ្ចូលគ្នានៅពេលដែលអ្នកដាក់ជើងផ្គុំបញ្ចូលគ្នាហើយបើកត្រគាកធ្វើឲ្យអ្នកមានអារម្មណ៍ធូរស្បើយអាចជួយកាត់បន្ថយភាពតានតឹងសាច់ដុំនៅនឹងត្រគាកនិងក្រលៀនម្យ៉ាងវិញទៀតវាក៏ជាវិធីសាស្ត្រមួយដ៏ល្អចំពោះអ្នកដែលចំណាយពេលច្រើនអង្គុយពេញមួយថ្ងៃសហការផលិតដោយ My Cat Film ផ្ដល់ជូនសេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទនាំមកជូនដោយជីឡូបាជំនួយខួរក្បាលបង្កើនការចងចាំ Bigger We Care Nasi ជួយពង្រឹងប្រព័ន្ធការពាររាងកាយឲ្យកាន់តែរឹងមាំកាន់តែមានសុខភាពល្អ Bigger We Care តែរោគជាតិអសតអជិកាកាត់បន្ថយនៅរោគសញ្ញាគ្រុនផ្ដាសាយក្អកឈឺកនិងកណ្ដាស់ជាដើម Bigger We Care ដើម្បីងាយស្រួលក្នុងការតាមដានទស្សនានៅរាល់វីដេអូថ្មីៗសូមចុច Like Facebook Page និង Subscribe YouTube Channel CNGTV Cambodia